ចាសូមជម្រាបសួរបងបងទាំងអស់គ្នាថ្ងៃនេះគឺប្អូនមកបង្ហាញអំពីដួសជក់អសាឡាជូនបងបង25ខេត្តក្រុងអញ្ចឹងគឺថ្ងៃនេះគឺប្អូនសប្បាយចិត្តណាស់បងដោយសារអីបងដោយសារបងនឹងកំងជក់អសាឡាពីខាងប្អូននឹងគឺយ៉ាងច្រើនសន្ធឹកសន្ធាប់អញ្ចឹងបងបងអាចមើលបានបងហើយនេះគឺច្រែងតន្រៀបគ្នានេះចំនួន5កញ្ច្រែងអញ្ចឹងថ្ងៃនេះគឺចេញ60គីឡូបងអញ្ចឹងក្នុងមួយកញ្ច្រែងហ្នឹងគឺយើងដួសបាន12គីឡូទៅ15អញ្ចឹងហើយគឺយើងដួសអរសោះណាបង ចឹងថ្ងៃនេះដែរប្អូនក៏សូមអរគុណដែលបងបងតែងតែកំងពីខាងប្អូនយ៉ាងសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃចឹងបងបងខ្លះគាត់សួរប្អូនថាមិនបានអត់ឃើញផុសវីដេអូចឹងមួយរយៈនេះគឺប្អូនរវល់ហ៎បងអត់ដែលផុសវីដេអូជូនបងចឹងគឺអីវ៉ាន់ខាងប្អូនគឺចេញដូចថាហោហែជារៀងរាល់ថ្ងៃបងចឹងហើយខាងប្អូននឹងក៏សូមអរគុណបងបងដែលតែងតែកំងពូជអសាលាពីខាងប្អូនសម្រាប់ជាចំណីសត្វគ្រប់ប្រភេទ ចឹងប្អូនក៏សូមអរគុណសូមជូនពរបងបងរកទទួលទានមានបានគ្រប់ក្រុមគ្រួសារចឹងហើយបងកំងពូជពីខាងប្អូនមិនថាតិចមិនថាច្រើនចឹងគឺសម្រាប់ពូជខាងប្អូននឹងលក់ជូនបងបងក្នុងតម្លៃសមរម្យចាហើយសម្រាប់ការផ្ញើអីវ៉ាន់គឺ25ខេត្តក្រុងចឹងបងបងដែលត្រូវការកំងគឺអាច chat ចូល page ឬតាម Telegram វីដេអូប្អូនថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងសូមជម្រាបលាសូមអរគុណ។